Bye. មានសួរសួស្តីប្រិមត្តឡាទៅជាទាំងឆ្ងាយទៅថ្មីទាំងចាថ្ងៃនេះអេមីថានីនឹងមកសម្រាយជាបន្តនៅរឿងភាគរបស់យើងទៀតដោយរឿងក្រុមតារាស្រីល្បីធ្លាក់កោតបានចូលមកដល់ភាគទី3ហើយណាបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចនាំគ្នាជួយ Like Share ក៏ដូចជា Subscribe ឲ្យអេមីម្នាក់មួយផងហើយបើសិនជាចង់តាមទាន់ពេលវេលាដែលអេមីចេញរឿងនោះចុចសញ្ញាកណ្ដឹងម្នាក់មួយទៅដើម្បីទៅឲ្យ YouTube ជួយផ្ដល់ដំណឹងឲ្យរាល់ពេលដែលអេមីចេញរឿងម្ដងអេមីអរគុណច្រើនហើយឥឡូវនេះយើងវិលមកចូលសាច់រឿងរបស់យើងតែម្ដងទៅកាលពីចុងភាគមុននោះអែលបានសួរទៅកាន់ចេណាប៉ុន្តែចេណានឹងបានឆ្លើយឡើយអញ្ចឹងហើយនាងក៏បានគប់កញ្ចក់ឡើងបែកបន្តមកទៀតមកសមាជិកឯទៀតវិញក៏បាននាំគ្នាសួរចេណាម្ដងប៉ុន្តែចេណានឹងនៅតែមិនមានមាត់ក៏អ្វីទៀតអញ្ចឹងម្ល៉ោះហើយស្តេឡាដែលបានដឹងរឿងទាំងអស់នាងត្រង់មិនបានទេនាងក៏បាននិយាយឡើងថាចេណាបានបដិសេធសំណើរបស់លោកម៉ាយហើយខ្ញុំមកគឺជាអ្នកប្រាប់នាងកុំឲ្យនាងនិយាយអ្វីទាំងអស់រហូតដល់ការងាររបស់ពួកយើងបានចប់យនជាយាកាន់តែខំថែមកម្រិតទៀតនាងក៏បានសួរហើយការងារនឹងវាសំខាន់អីទៀតស្តេឡាក៏បាននិយាយខ្លាំងៗតែម្ដងវាសំខាន់សម្រាប់ខ្ញុំវាធ្វើឲ្យខ្ញុំមានហេតុផលរស់នៅជាបន្តទៀតនៅថ្ងៃស្អែកនេះទោះបីជាយ៉ាងនេះក្តីយនជីមិនអាចទ្រាំស្ដាប់បានទៀតឡើយនាងក៏បានដាក់ចេញមួយទៅដោយយនជីនឹងបានចេញមកសង្ហមផលខូចចិត្តតែម្នាក់ឯងហើយរឿងក៏បានកាត់មកនៅព្រឹកថ្ងៃថ្មីតែម្ដងយើងបានឃើញអែលមកនិយាយគ្នាជាមួយ Manager ម៉ាប់នាងខឹងចេណាមែនតើនាងគិតថាចេណានឹងចង់រស់តែម្នាក់ឯងដែលមិនបានខ្វល់ពីក្រុមអ្វីទាំងអស់ប៉ុន្តែ Manager ម៉ាប់នឹងក៏បានប្រកែកគាត់ថាចេណាមិនមែនជាមនុស្សអញ្ចឹងឡើយអែលនៅវិញក៏បាននិយាយកាត់បងឯងកុំកាន់ជើងនាងបងឯងរកការងារមកឲ្យពួកយើងមែនតែខ្ញុំអត់មានអារម្មណ៍អស់គុណបងឯងអីបន្តិចទេតើពួកយើងឯងមានឱកាសម្ដងទៀតដែរអ្ហ៎ទោះបីជាពួកយើងធ្វើការងារនោះចប់ក៏ដោយចុះពួកយើងនៅតែគ្មានឱកាសម្ដងទៀតដែរអញ្ចឹងមនេជើម៉ាប់ក៏កខំអស់សមត្ថភាពដែរអញ្ចឹងហើយក៏បានសុំទោសអែលប៉ុន្តែអែលក៏បាននិយាយទៀតថាខ្ញុំមិនចង់លឺពាក្យនឹងទៀតទេហើយបងឯងគឺជាពីណាគេពួកយើងត្រាំតែជាអ្នកដតីតែប៉ុណ្ណោះហើយរវីបានជាបងឯងយកពួកយើងធ្វើជាអតិភិបអញ្ចឹងធ្វើដូចជាបងឯងជាបងប្រាប់បង្ការរបស់ពួកយើងអញ្ចឹងបងឯងធ្វើបែបនេះវាល្ងងខ្លាំងណាស់នាងនិយាយថាឲ្យអីអញ្ចឹងហើយក៏បានដាក់ចេញមកមុនបានហើយខណៈពេលហ្នឹងនាងក៏បានឃើញក្រុមតារាចម្រៀងស្រីមកក្រុមដែលក្រុមនឹងដែរគឺអែលនឹងធ្លាប់បាននៅជាមួយពីមុនប៉ុន្តែក្រោយមកអែលនឹងក៏បានមកចូលក្រុមខូថនខេនឌីវិញអីអញ្ចឹងណាម្ល៉ោះហើយក៏ធ្វើឲ្យក្រុមមុនរបស់អែលមានការមិនពេញចិត្តឡើយពេលនេះដែរពួកគេក៏បានមកនិយាយដឹកដងឲ្យអែលដែលពួកគេនឹងបាននិយាយថាយើងលើថាក្រុមរបស់ឯងបែកក្រុមហើយមែនទេឯងនៅជាមួយពួកយើងបានមួយឆ្នាំឯងក៏បោះបង់ក្រុមពួកយើងចោលរួយហើយក៏រត់ទៅរកក្រុមថ្មីយើងខំតែគិតថាឯងបានជោគជ័យហើយតើហើយឯងមានដឹងមិនអត់បន្ទាប់ពីឯងបានចាក់ចេញពីក្រុមពួកយើងទៅពួកយើងក៏ជោគជ័យអញ្ចឹងហ៎ម្ល៉ោះហើយក៏ធ្វើឲ្យយើងគិតថាសំណាងមិនល្អរបស់ឯងមកប្រឡុកសំណាងរបស់ពួកយើងតើតែយ៉ាងណាក៏ដោយឯងខំប្រឹងឡើងណាបន្ទាប់មកក្រុមតារាស្រីមួយនេះក៏បានចេញទៅធ្វើការងាររបស់ពួកគេបាត់ទៅចំណែកឯអែលវិញនាងក៏បានចូលមករកលោកម៉ាដល់ក្រុមហ៊ុនតែម្ដងហើយនាងក៏បានសួរគាត់ចំចំផ្លែតើលោកក៏បំពេញក្រុមពួកយើងមែនលោកម៉ាក៏បានតបនាងឯងនឹងខឹងខ្ញុំតែនេះក៏មិនមែនជាការសម្រេចចិត្តងាយៗឡើយអែលក៏បាននិយាយវិញថាខ្ញុំបានឮទៀតថាលោកនឹងយកតែចេណាម្នាក់តែប៉ុណ្ណោះចុះបើសិនជាចេណាមិនព្រមនៅសុំលោកយកខ្ញុំជំនួសវិញទៅខ្ញុំដឹងថាលោកចូលចិត្តចេណាជាងខ្ញុំតែមើលមកខ្ញុំឥឡូវនេះមកខ្ញុំមកអាចធ្វើបានល្អខ្ញុំមកនឹងរកលុយឯក្រុមហ៊ុនរបស់លោកបានច្រើនសុំលោកផ្ដល់ឱកាសឲ្យខ្ញុំម្ដងមកណាលោកម៉ាក៏អាចចង់ស្ដាប់ទៀតទេគាត់ក៏បានអែលហ្នឹងចេញទៅវិញទៅស្រាប់តែអែលហ្នឹងក៏បានជ្រៀងឲ្យគាត់ស្ដាប់ផ្លែនាងបានបន្ថែមទៀតថាលោកម៉ាហ្នឹងខាលឺសូរសំឡេងនាងច្រៀងយូរហើយអញ្ចឹងហើយនាងក៏សុំជ្រៀងឲ្យគាត់ស្ដាប់បន្តិចទៅនាងគឺ perfect តែម្ដងសម្រាប់ solo art ទេហើយអែលធ្វើអញ្ចឹងទៅមានអារម្មណ៍ថានេះអាត្មានិយមដល់ហើយនាងគិតតែពីខ្លួនឯងតែប៉ុណ្ណោះនាងបានគិតដល់ក្រុមដូចជាចេះណាសោះហ្មងណាលុះពេលដែលអែលច្រៀងចប់យើងក៏មិនទាន់បានដឹងថាតើលោកម៉ាហ្នឹងបាននិយាយអ្វីដែរដោយជាបន្តមកទៀតមកអែលហ្នឹងក៏បានមករកចេះណាដល់ផ្ទះហើយនាងក៏បាននិយាយថាយើងចង់មកសុំឯងរឿងមួយបើសិនជាឯងមិននៅទេយើងគឺជាអ្នកនៅឯងទៅជួយសុំលោកម៉ាឲ្យទុកយើងជំនួសឯងទៅបានអត់ឬអញ្ចឹងអីរៀងចង់ហួសចិត្តដែរចេណាក៏បានសួរថាហើយថៃក៏មិនធ្វើខ្លួនឯងទៅអែលក៏បាននិយាយថាយើងធ្វើហើយឯងគ្រប់យ៉ាងដែលយើងអាចធ្វើបានគឺយើងធ្វើទាំងអស់ប៉ុន្តែលោកម៉ាគាត់បាននិយាយថាវាគឺជានុយដើម្បីតែទុកឯងឲ្យនៅបន្តទៀតហើយតាមពិតទៅលោកម៉ាមិនឆ្លើយអញ្ចឹងឯណាគាត់ឆ្លើយតែមួយម៉ាត់សោះដោយលោកម៉ានឹងបានឆ្លើយថាអត់ទេទោះបីជាអែលនឹងខំជួយឲ្យគាត់ស្ដាប់ប៉ុណ្ណាក៏ដោយចុះក៏គាត់មិនអាចទុកអែលបានដែរប៉ុន្តែអែលនឹងបានជាមកប្រាប់ចេណាឯណាណីវិញហើយនាងថែមទាំងនិយាយទៀតនាងថាសមត្ថភាពរបស់នាងគឺដូចជាលីនអញ្ចឹងដែលលីននឹងគឺជាតារាចម្រៀងសូឡូម្នាក់លីននឹងគឺអាចរកលុយឲ្យក្រុមហ៊ុន
់បានច្រើនលំដាប់ទី2បន្ទាប់ពីក្រុមភពអង្គាហើយអែលវិញនាងនៅតែចង់ឲ្យចេណានឹងជួយសុំលោកម៉ាឲ្យនាងមកអីព្រោះអីនាងគិតថាលោកម៉ានឹងអាចតែស្ដាប់ចេណាហើយសំខាន់អែលក៏បានដឹងខ្លួនឯងដែរថាខ្លួនឯងនឹងអាត្មានិយមខ្លាំងណាស់ប៉ុន្តែនាងត្រូវតែធ្វើអ្វីក៏ដោយដើម្បីតែឲ្យនាងនៅរស់បានតទៅមុខទៀតចំពោះការសន្ទនាមួយនេះដែរយនជាគឺបានមកស្ដាប់លឺទាំងអស់នាងក៏បានគិតថាទាំងអែលហើយចេណានឹងគឺសុទ្ធតែមនុស្សអាក្រក់ដូចតែគ្នានឹងមិនបាច់ប៉ុណ្ណឹងបច្ចេកគ្នាថាពីណាអាក្រក់ជាងពីណាទេតោះត្រង់ថាអែលនឹងគឺអាក្រក់ចេញមុខប៉ុន្តែចេណាវិញគឺអាក្រក់លាក់មុខហ្មងណានៅមុខគេមុខឯងធ្វើដូចមនុស្សល្អខ្លាំងណាប៉ុន្តែក្នុងបេះដូងវិញឡើងអាក្រក់ឡើងខ្មៅទាំងដែលធៀបប៉ុណ្ណាចេណាមិនមែនជាមនុស្សអញ្ចឹងឡើយនិយាយទៅក្រុមគេមួយនេះគឺកាន់តែមិនត្រូវគ្នាទៅមិនត្រូវគ្នាទៅហើយចេណានឹងគឺជាមនុស្សអន្តាមិនមែនប្រពុតអីណាអញ្ចឹងហើយនាងចេះខឹងនាងក៏បាននិយាយទៅកាន់យនជីថាឯងមកថាឲ្យយើងនឹងមានបានមើលខ្លួនឯងអត់មួយថ្ងៃមួយថ្ងៃយើងខំប្រឹងដើម្បីតែក្រុមយើងខំធ្វើខំរៀនរាល់វិធីគ្រប់សពបែបយ៉ាងតើឯងមានដែរបានធ្វើអីដែរអត់ក្រៅពីផឹកស្រាសង្វឹងនិយាយចេះស្ដីអាក្រក់ហើយក៏បង្កបញ្ហាឯងថែមទាំងចេះយ៉ាងរហូតទៀតឯងធ្វើបានតែប៉ុណ្្នឹងឯងដល់ពេលចេណាថាឲ្យចំចំអញ្ចឹងទៅយនជីរៀងភ្ញាក់ខ្លួនណាស់តើហើយចុងក្រោយនោះចេណាក៏បាននិយាយប្រាប់យនជីទៀតយនជីអ่ะស្ដាប់ប៉ះយើងមិនមែនជាម្ដាយឯងទេនាងចង់បានន័យថានាងមិនអាចតាមមើលថាយនជីជាប់រហូតបានទេអញ្ចឹងហើយយនជីនោះចេះខំខ្លួនឯងខ្លះទៅបន្តពីនោះទៀតមកចេណាក៏បានមករកមេនេជឺម៉ាប់នៅលើដំបូលក្រុមហ៊ុន Star P ដែលនៅពេលជាមួយគ្នានឹង CEO ថ្មីម្នាក់នេះក៏នៅទីនេះដូចគ្នាប៉ុន្តែគាត់បានមកក៏អីទេរីឯចេណាវិញនាងក៏បានមកសុំទោសមេនេជឺដែលនាងបានលាក់រឿងដែលថាលោកម៉ានឹងចាំបញ្ចប់ក្រុមពួកគេអីអញ្ចឹងណាហើយនាងមកក្រុមហ៊ុននេះគឺនាងចង់មកសុំលោកម៉ាម្ដងទៀតហើយប៉ុន្តែមេនេជឺម៉ាប់នឹងក៏បាននិយាយវិញទាំងឯងហើយនឹងបងគឺមិនអាចបញ្ចុះបញ្ចោលលោកម៉ាបានទេរួយមកទៀតមកមេនេជឺម៉ាប់នឹងក៏បានបែកគំនិតតែម្ដងដែលក៏ដែរចង់យករឿងរ៉ាវអាក្រក់របស់លោកម៉ានឹងទុកមកគម្រាមលោកម៉ាដើម្បីតែឲ្យក្រុមខូថនខេនេះនឹងបានតកងត្រាជាបន្តទៀតអីអញ្ចឹងណាហើយពេលហ្នឹងស៊ីអូថ្មីម្នាក់នេះលឺសូអាលីងបានភ្លាមនឹងដែរមេនេជឺម៉ាប់នឹងក៏បានចូលមករករឯកសារនៅក្នុងអอฟฟิศរបស់លោកម៉ាតែម្ដងចេណាបានឃើញអញ្ចឹងទៅនាងក៏បានចូលមកខាត់ស្រាប់តែពេលហ្នឹងដែរលោកយូនហើយនឹងស៊ីអូថ្មីនឹងក៏បានចូលមកឃើញលោកយូនណែពេលដែលបានមកឃើញឯកសារនៅនឹងដៃរបស់ចេណាទៀតក៏រកក៏បានស្ដីថាឲ្យពួកគេហើយពួកគេនឹងនាំគ្នាមកធ្វើអីអញ្ចឹងនៅរំពេញនឹងដែរជីហានក៏បានចូលមកកានទីនេះហើយគេក៏បាននិយាយថាខ្ញុំគឺជាអ្នកឲ្យមេនេជឺម៉ាប់ជួយរកឯកសារឲ្យខ្ញុំខ្ញុំគិតថាខ្ញុំភ្លេចឯកសារនៅទីនេះប៉ុន្តែប្រហែលជាខ្ញុំគិតខុសហើយបងមេនេជឺខ្ញុំសុំទោសប្រហែលជាឯកសារនឹងនៅស្ទូឌីយោរបស់ខ្ញុំទេមកទៅនោះហើយជួយជួយពួកគេបានជួបជុំគ្នានៅនឹងទៅហើយលោកយូណាក៏បានណែនាំ CEO ថ្មីទៅឲ្យពួកគេបានស្គាល់ទៅជីហានណែហាក់ដូចជាធ្លាប់បានស្គាល់ CEO ថ្មីនឹងពីមុនមកហើយមើលទៅរកពាក្យរបស់គេគឺមិនបានពេញចិត្ត CEO ថ្មីនឹងឡើយគ្រាន់តែបានជួបមុខគ្នាភ្លាមសត្រូវនឹងគ្នាផ្លែតហ្មងណាពួកគេទាំងពីរឡើងសម្លឹងសម្លក់គ្នាទៅវិញទៅមកចេះសំណាងលោកម៉ាបានចូលមកកាន់ទីនេះល្មមអញ្ចឹងហើយពួកគេក៏បានបាយផ្លូវគ្នារៀងៗខ្លួនទៅដោយជាបន្តមកទៀតមកលោកយូណាក៏បានមកប្រាប់ជីហានបន្តិចគាត់មិនចង់ឲ្យជីហានហ្នឹងធ្វើរកពាក្យដាក់ CEO ថ្មីអញ្ចឹងឯងគាត់បានដឹងថាពីរអ្នកហ្នឹងធ្លាប់ស្គាល់គ្នាតាមរយៈអ្វីឡើយប៉ុន្តែគាត់មិនចង់ឲ្យជីហានធ្វើចរិតអញ្ចឹងហ្មងណាជីហានវិញគេមិនចង់នៅក្រុមហ៊ុននឹងទៀតឡើយចាំមើលតែចាប់កងត្រាគេលែងតទៀតហើយជីហានគេចរិតឡើងខ្មៃមែនតែនហ្មងរួយមកទៀតមកជីហានក៏បានដើមរកចេណាគេចង់ពឹងឲ្យនាងជួយស្ដាប់ចម្រៀងរបស់គេនេះបន្តិចមកហើយពេលដែលស្ដាប់រួយហើយក៏ជួយប្រាប់គេវិញផងថាតើអារម្មណ៍របស់នាងគិតបែបណាដែរជាបន្តមកទៀតមកចេណាហ្នឹងមកកវាយកវាយ CEO ថ្មីនឹងជាប់ដោយសារតែនាងចង់និយាយប្រាប់គេរឿងមួយនាងចង់និយាយថារឿងដែល manager ហើយនាងបាននិយាយគ្នានៅលើដំបូលអាគារនោះវាអត់មានរឿងអីតាក់ទងនឹងរឿងមុននឹងឡើយហើយ CEO ថ្មីម្នាក់នេះគឺស្គាល់ចេណានឹងច្បាស់ហ្មងណាគាត់ដឹងថានាងមានឈ្មោះថាគីមចេណាហើយនាងក៏ជាប្រធានក្រុមខូថនខេនឌីទៀតគាត់ក៏បានប្រាប់នាងទៅគឺគាត់បានពិភាក្សាគ្នាពីរឿងបាយក្រុមរបស់ចេណាហ្នឹងជាមួយនឹងបុគ្គលិកម្នាក់រួចហើយហើយពេលនេះគាត់អត់មានពេលអធិប្បាយប្រាប់ទេមិនម៉ាហ្នឹងចាំចេណាស្ដាប់ពីបុគ្គលិកម្នាក់នោះវិញទៅប៉ុន្តែចេណាក៏បាននិយាយវិញថាមានមនុស្សតែម្នាក់ឯងដែលមានសិទ្ធិមកកំណត់អនាគតក្រុមរបស់ខ្ញុំម្នាក់នោះគឺត្រូវតែជាគាត់គាត់ហ្នឹងគឺចង់សំដៅទៅលើលោកម៉ាហ្នឹងឯងហើយ CEO ថ្មីគេនេះមកមិនចេះអញ្ញាមមកមិនសោះគាត់ក៏បាននិយាយថាអញ្ចឹងគឺបានន័យថានាងគ្មានអ្វីត្រូវមកនិយាយជាមួយខ្ញុំទៀតទេអញ្ចឹងហើយគេក៏បានដើរចេញពីទីនេះទៅរីឯចេណាវិញនាងក៏បានឃើញសភៅ CEO ថ្មីមុនហ្នឹងភ្លេចនៅទីនេះគំថានាងមានបំណងចង់លួចសភៅហ្នឹងណាដល់ពេលដែលនាងកាន់សភៅហ្នឹងទៅក៏ធ្វើឲ្យបីរបស់ CEO ថ្មីហ្នឹងជ្រុះចូលទៅក្នុងថង់របស់នាងហើយពេលហ្នឹងទៀតសោតនាងក៏បានងាកឃើញ CEO ថ្មីហ្នឹងនៅនឹងហ្មងណាបើអញ្ចឹងតែហើយយកសភៅហ្នឹងវិញហ្មងទៅគេមិនបានចង់បានទេបន្ទាប់មករឿងក៏បានកាត់មកពេលយប់ពេលដែលចេណាបានមកដល់ផ្ទះហើយយនជីក៏បានរៀបវ៉ាលីឲ្យនាងរួចជាស្រេចចេណាខ្ជិលសួរនាំអីច្រើនណានាងក៏បានទាញវ៉ាលីហ្នឹងដាក់ចេញទៅទាំងមុខស្មើដោយចេណាហ្នឹងបានអូវ៉ាលីមកកាន់ក្រុមហ៊ុនហ្មងណានាងមិនដឹងថាតើនាងគួរទៅទៅណាទេ
hay pe nang tiet saot nieng ko va ơ chung mu nang chi ha nai nang khnie robos ke mne tiet hay chi ha na ke mbat da chet chho mơ laoy ke ko ban mơ su nom chen an tai teu ta nieng tveu damnao te na men hay nieng miet ban sdap bot da khnyom an oy nang neu khnyom chang ai nieng chuay mo ne te bot robos khnyom chi ha na ke ban ro le tha puok ke ku chi mo ruom krom ka ngie chmuoy khnie hay mơ te chen na na do chi pakai khang nang tiet ke ko ban som ma chen na nang chuay ke bantai mao chen na nieng ko ban chuay men pru ai ka pi lek mo nang chi ha ban chuay nieng dai ho do chne hay chi han ក៏បាននាំចេណានមកកាន់ស្ទូឌីយោផ្ទាល់របស់គេតែម្ដងគេក៏បានចុចភ្លេងតែឲ្យចេណាស្ដាប់ចេណាស្ដាប់ទៅមានអីព្រោះអន្តើប៉ុន្តែនាងក៏បានចូលខ្លួនទៅជួយចុចកែសម្រួលកន្លែងខ្លះឲ្យអញ្ចឹងណាហើយបន្ទាប់ពីនាងបានកែសម្រួលរួចហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានច្រៀងរួមគ្នាម្នាក់ម្នាក់សលេងឡើងព្រោះហើយពេលដែលច្រៀងជាមួយគ្នាអញ្ចឹងទៅឡើងចូលគ្នាល្អហ្មងណាជីហានគេពិតជាសប្បាយចិត្តខ្លាំងណាឥឡូវយើងក៏លេចមកមើលនៅផ្ទះរបស់គាត់ថនខេនឌីបន្តិចទៅពេលដែលស្តេឡាបានមកដល់ផ្ទះហើយស្រាប់តែបាត់ចេណាហើយនៅឯវ៉ានរបស់ចេណាអោះនាងក៏បានមកសួរយនជីផ្លែតយនជីក៏បានប្រាប់តាមត្រង់ថាចាខ្ញុំជាអ្នកដេញគាត់បើគាត់មិនចេញទេខ្ញុំគឺជាអ្នកចេញតែបើគាត់ចេញហើយខ្ញុំគឺនៅទីនេះស្តេឡានាងខឹងហ្មងហើយយនជីហ្នឹងមានសិទ្ធិអីមកដេញចេណាអញ្ចឹងយនជីក៏បាននិយាយតបទាំងសង្វឹងគាត់មានផ្ទះរបស់គាត់ហើយតើហើយមួយវិញទៀតគាត់តែតែមកក្រើងឯងលោកម៉ាហ្នឹងនឹងជួយគាត់ហើយស្តេឡាធំបានទៀតទេនាងក៏បានតែយនជីឡើងមកកភ្លៀងយនជីអាពីមួយថ្ងៃទៅមួយថ្ងៃគឺកាន់តែហូហែទៅហូហែទៅហើយអង្ការបានយនជីហ្នឹងខ្លាចជាមនុស្សធំដូចគេដូចឯងហើយស្តេឡាហ្នឹងតែប្អូនរួយហើយក៏យំយោហ្មងណានិយាយទៅមករយៈនេះគឺຕົកជន់លើຕົកមែនតែនហើយរឿងក៏បានកាត់មកបង្ហាញពីស៊ីអូថ្មីម្នាក់នេះវិញគាត់ក៏ពងតាំងគួយមើលឯកសារហើយគាត់ក៏ចង់យកបិញហ្នឹងមកទៅសេបន្តិចប៉ុន្តែបិញរបស់គាត់ក៏បានបាត់បានគាត់គិតចុះគិតឡើងទៅក៏បានគិតថាប្រហែលជាបិញហ្នឹងនៅចេណាហ្មងហើយបិញហ្នឹងគឺពិតជានៅចេណាមែនតើប៉ុន្តែសម័យខ្លួនហ្នឹងគឺអត់ទាំងដឹងខ្លួនផងថាបិញនេះនៅនឹងនាងនាងតាំងបានឃើញមិញហ្នឹងឯងហើយស្រាប់ពេលគ្នានេះ CEO ថ្មីហ្នឹងក៏បានទូរស័ព្ទមកកាន់ចេណាគាត់ចង់សួរនាំរឿងបិញហ្នឹងតើចេណាហ្នឹងមានបានឃើញបិញហ្នឹងដែរអត់ហើយបើសិនជាឃើញមែនគាត់សុំបិញហ្នឹងវិញមកហើយចេណាហ្នឹងមិនបាច់មករកគាត់ទេចាំគាត់ហ្នឹងជាអ្នកត្រចេណាដល់កន្លែងទៅចុះហើយបិញរបស់ CEO ថ្មីហ្នឹងអីក៏សំខាន់សម្បើមែននេះយើងងាកមកមើលជីហានវិញគេបានធ្វើតុកប៉ូគីហ្នឹងឲ្យចេណាញ៉ាំស្រាប់តែពេលហ្នឹងដែរគ្នារបស់ជីហានម្នាក់ក៏បានមកកាន់ទីនេះហើយបើអញ្ចឹងតើហើយញ៉ាំអីជុំគ្នាទាំង3នាក់អញ្ចឹងហ្មងទៅរួយមកទៀតជីហានក៏ចង់ឲ្យចេណាហ្នឹងស្នាក់នៅទីនេះមករយៈទៅចុះប៉ុន្តែគ្នារបស់គេមាននឹងយល់ព្រមទៅសូម្បីតែចេណាសម័យខ្លួនហ្នឹងក៏នាងបានយល់ព្រមដែរដល់អញ្ចឹងហើយគ្នារបស់ជីហានក៏ចង់កក់អូតែមួយឲ្យចេណាចេណាហ្នឹងកាន់តែខឹងលើដើមហ្មងណាហើយមួយជិះដឹងរឿងរបស់នាងម៉ែនាងជិះដោះស្រាយខ្លួនឯងតើនាងក៏បានអូវ៉ាលីរបស់នាងចេញមកខាងក្រៅយ៉ាងលឿនដែរនៅពេលហ្នឹងឆេអាក៏បានទូរស័ព្ទមកនាងដោយឆេអាបានប្រាប់ថាយនជីសវឹងខ្លាំងហើយឥឡូវហ្នឹងរករឿងខ្លាំងមែនតើម៉ែនេជឺម៉ាប់ហ្នឹងក៏បានចូលមកជួយដែរហើយចេណាណែគ្រាន់តែបានលើអញ្ចឹងភ្លាមនាងក៏បានហៅតាក់ស៊ីឡើងជិះទៅកាន់ផ្ទះផ្លែតដែរស្របពេលគ្នាហ្នឹង CEO ថ្មីក៏បានមកដល់ល្មមគាត់ថាចង់មកយកបិញតើតែមានឯណាចេណាណាឡើងតាក់ស៊ីចេញទៅបានមកឡោះហើយគឺមានតែឡើងជិះតាក់ស៊ីដេញតាមចេណាវិញនឹងឯងហើយ CEO ថ្មីហ្នឹងខំទូរស័ព្ទទៅកាន់ចេណាដែរប៉ុន្តែទូរស័ព្ទរបស់ចេណាហ្នឹងអស់ថ្មបានលុះដល់ពេលដែលចេណាបានមកដល់ផ្ទះហើយនាងឃើញយនជីពិតជាសង្វងខ្លាំងមែនតើនិយាយស្ដីចេញមកហ្នឹងមិនដឹងថាស្អីជាស្អីទេនាងក៏បានចាំអូសយនជីហ្នឹងចូលទៅក្នុងបន្ទប់ទឹកតែពីរនាក់ហើយក៏បានចាក់សោជាប់រួយមកនាងក៏បានបាក់ទឹកផ្កាឈូកស្រោចទៅលើយនជីអញ្ចឹងហ្មងណាឲ្យយនជីហ្នឹងស្វាងបន្តិចមើលរីឯ CEO ថ្មីឯនេះវិញក៏ដាក់ជីតាក់ស៊ីមកតាមតាន់តើប៉ុន្តែគាត់មើលមិនតាន់ទេថាចេណាហ្នឹងដើរទៅកាន់ច្រកណានោះតែចៃដនអីអែលហ្នឹងតែមិនចេញពីធ្វើការមកដល់ផ្ទះហ៎លុះពេលដែលអ្នកបានឃើញ CEO ថ្មីនៅម្ដុំនេះហើយក៏បានដឹងថា CEO ថ្មីនឹងមករកចេណានាងក៏បាននាំ CEO ថ្មីនឹងមកក្នុងផ្ទះរបស់ពួកគេតែម្ដងទៅដែលនៅខណៈហ្នឹងចេណាក៏ពងតែស្រាយទឹកដាក់យនជីជាប់ហើយនាងក៏បានអោបយនជីជាប់ដែរនាងហៅឈ្មោះយនជីឡើងជាប់មាត់លុះបានមកសបកមកពេលដែលយនជីរៀងស្វាងបន្តិចពួកគេទាំងពីរនាក់ហ្នឹងក៏បានដើរចេញពីបន្ទប់ទឹកមកក្នុងផ្ទះវិញរួយហើយចេណាក៏បានលុតជង្គង់កណ្ដាលផ្ទះតែម្ដងហើយនាងក៏បាននិយាយថាវាគឺជាកំហុសរបស់ខ្ញុំរួងឲ្យយប់ខ្ញុំខ្លាចខ្លាំងណាស់ខ្ញុំមកដឹងថាតើថ្ងៃស្អែកនេះខ្ញុំត្រូវធ្វើអ្វីទៀតឡើយគេគ្រប់គ្នាតែងតែនិយាយប្រាប់ខ្ញុំថាពួកយើងគឺចប់ហើយចប់អស់ហើយលេងហើយខ្ញុំក៏អត់យល់ខ្លួនឯងដែរខ្ញុំចេះតែចង់ឲ្យក្រុមរបស់ពួកយើងបន្តទៅមុខទៀតខ្ញុំមិនចង់ឲ្យពួកយើងបញ្ចប់ទៅទាំងបែបនេះទេបញ្ចប់ទៅទាំងសមាជិកម្នាក់ម្នាក់ខឹងស្អប់គ្នាមានគំនុំជាមួយគ្នាខ្ញុំអត់ចង់បានអញ្ចឹងឡើយពាក្យសម្ដីទាំងអស់ហ្នឹងក៏បានធ្វើឲ្យសមាជិកក្រុមឡើងយំពេញផ្ទះ
สบใบแต่มาในเจอมาปะกะกอดยมได้มาลาฮาวยะสีโอทำไมมาเนี่ยนี่ก็ดังไม่นำมาเฮียนเตียใบดอกบกอดอ่ะจังฮาวยะคือมีแต่จีตะซีตลับเตวินังไอสังคมทาสีโอทำไมมาเนี่ยนั่งช่วยคุณทอนแคนดี้บานแต่เจ้าลูดาทั้งไอซ์ไอปรักทำไมบานโจมาดอลยอนจียังคือมีอารมณ์ละอ่อนแมนแตนควันแต่เงือปีเกย์มาวะเดียงก่อนมีอารมณ์หัดรอมแต่เพิ่งในไอเตียนเวียหลังทลองมองปรักเหมือนตอนเต้จับบารอมจังมองก็ไอเนี่ยปัวเกย์ก็บานรอมขึ้นใจเหมือนเมินเต้เมื่อให้แชร์อ่านเนี่ยเนียงก็บานโจมารอมจมวยได้ตื้อปีเนี่ยเกนังจะรักเห็นขมิ้งขมิ้งด้วยขณีจังยอนจีก็คือโกนเปอร์ให้ปัดต่อไปยอนจีนังมากคือแชร์อานังไอ้สมาจังมันเนี่ยมันเนี่ยคอยบานในฮาวยะปุกเกปเจสมาจัดคลังนะให้มันได้เจอมาปันเนี่ยวันนี้กวาดล้างสมาจัดจังเกจังไอ้แต่เตี้ยยอนจีเนี่ยบานดังกล่อมฮอระบานเนียงไงเนียงแทมแต่บานในเย็บเปียส้มโตแต่การเนี่ยกรุ๊ปขณีเตี้ยพองเป็นในฮะยอนจีเตอร์ขณีจมันกรมมันเนี่ยฮาวยะลายแต่เอลแต่ปันอเอลงั้นเนอร์ตามเหมือนในเรื่องรู้แต่ได้ให้เอลเยอะมาเมื่อมาได้เจอมาบันไตเต้ก็เสียบแต่บ้านลูกโซ่ปิดบอกกับละกรมฮอนมาท่าลูกยูนังงับบ้านแต่ตัวบัญชีปีลูกแม่ได้ลูกแม่บ้านบัญชีไอ้กรมโคทอนแคนดี้นังงับไอ้ปลาปลาสตูดิโอบ้านมาได้เจอมาป้ากอดล่างสมัยเจ็ดอัดอปมาให้ใหญ่จังงับยังตบแต่บ้านดังท่าลูกแม่นังกอดมีนจุ่มเงือกแบดงก็ว่าได้กระปงแต่เชียบบ้านให้ยำทำรอแต่ทั้งไงนังแง่มวยสังตัวกลายมาเตี้ยมาวยังกอดบ้านเคยกรมโคทอนแคนดี้นังบ้านบารักรมฮหายประตอปิดบานโซโซตกเนียรวยหายปัวเกนั่งกับบานจอมการสตูดิโอรอมเต้ให้กระจอกนั่งกับไหลหัดรอมนั่งอ่ะโดทำไมหายบ้านจังหายไงนั่งอ่ะหัดรอมไม่นานได้มาดองเมื่อปัวเกนั่งคันหัดจมขณีจังยุ่ยหายเป็นในแค่ก่อนมีสตูดิโอหัดไอถมเถื่อเทียนสมาจะเกบัวเนี่ยนั่งอ่ะหลังเถื่อขณีเอาแต่แอร์มันเนี่ยแต่ปนนอเนียงอ่ะนั่งสังเกตเนื้อเตี้ยเทือกเหมือนดังหายนั่งขนมกับลองเป็ดกรมโคทอนแคนดี้แต่งบัวเนี่ยในกระปงแต่รอมยังกับบานเคยหลอกมานั่งอ่ะมาชมเมื่อปัวเกอย่างเสียมสั้นให้มันดังท่าหลอกมานั่งกระดมไม่ได้ได้ลูกมานั่งกับบ้านแต่บักแม่ระบากอดฮาวกับบ้านเตียนโยแม่ระบาดเจน่าแต่กอดบ้านลบเจ้านั่งไงกอดบ้านเตียนโยแม่นั่งยมมือลังเวงเป็นนังได้มันได้เจอมับกับบ้านส้มโจมาจุบลูกมาบ่อนเต้ได้มันได้เจอมับนั่งกอดบ้านในใหญ่ท่าตาโลก็บ้านเคยปวดเกลือไม่แม่เน่เคยปวดเกลือจังเต้ขยมกระหนักแต่ดาวเครียดดับบงปวดเกลือเมียนเต็มกับซอคลังไงส้มโลก็ได้ละกายปวดเกลือมาดองเตี้ยเต้นะปวดเกลือกรอนแต่ปลาใจมาดองปนตากรมโฮนั่งกับบ้านบอบบางปวดเกลือเจ้าตาในเฮ้ก็เจอกับห่อปวดเกลือแม่เน่วิ้งก็เจอกับห่อระบากรมโฮเจียกับห่อระบาดโลกปลัวแต่กรมพบังเกียรอลอยกรมหอนบานชราอนโลกก็กับบานปราบไอ้ปุกเกจามซันเตอร์มาชนามฮาวยอดต่อดอมมาชนามเตี้ยปุกเกะก่อการแต่จ่าเตอร์จ่าเตอร์โลกก็กับบานยกขมิ้นขมิ้นน้ำมาจุ่มนวดกันเลยระบาดปุกเกะเวงตาโลกก็เอาเมียรำสไตล์กลางเตยเตอร์ลูกม้ากับบานในใหญ่เวงมาดองแน่ดูโฮปยัดสมเด็จอังพงมาในเชิงมาปานเนตัยบันต่อในใหญ่ต่อเตี้ยบองยมสมบองจิเหลือดอมบงให้คอยจิเหลือจงกลายแต่ชอบองมีอ่อมนัยไอ้เทวเบียบันต่อบองไอ้กับปุกเกะมาดองเตี้ยเตอร์นะปีตะบองมาวะใครบอลในใหญ่ท่าปุกเกะก็จะก้อนก็ระบาดบองไอ้ปีเอเป้ยมาในเชิงมาประมาณมัดจงกลายนี่ฮะก็บานเทวไอ้ลูกม้านั่งโฮตักภายในมาหลังต่อต้อเมื่อตะกอได้โดยจีเรียงชื่อจับได้นั่งกอได้เหมือนบานสปอร์ตกรมคุณทอนแคดี้นะบานตรำตรึซะหายเรื่องก็บานการมาวทั้งไงได้คุณทอนแคดี้เตอร์ตะบังเป็นการเงียบปุกเกนอ่ะแคดมันได้เจอมาปะก่อนบานจูนเตอร์เต้ปอนท้ายจำเป็นได้กรมคุณทอนแคดี้ตลอดมาไว้นั่งจำกอจีเนตเตอร์แต่ตัวแต่ชอมันได้เจอมาปะกับบานซานอ่ะยะถ้ากอได้เหมือนมาอ่ะยืดไปเล่าอีให้มันได้เจอมาปะโยเจอตกดักกรมคุณทอนแคดี้ครั้งนะกอดกับบานเปิงไอ้คณีระบากอนมาเนี่ยนั่งไงมาตรูสามกันเจนะได้กอดบานสัวทาตาปู่ไอ้ยะตลอดมาเวงไปหลังเย้เมเน่ปู่ไอ้ยะน้อมขณีมากันออฟฟิศจุ่มขณีมานะปู่เยืองะยามไปหลังเย้จุ่มขณีมาดองเต้เจนะเนียงล้างหลงเพิบหลังอ้วดามกอแต่มาดองมันตรำแต่ปานังเต้ลงมานั่งกับบานในใหญ่ต่อเต้นขยมจูนปล่อยปู่ไอ้สำนายอย่าบานละอ้อนะไอ้ยะแผลบยอนชี้ไอ้จะกรุบกรองกับหังแต่พองฮาวก็ช่วยเลือกตัวเจ็ดแช่อาพองนะทว่าโดยสับดองได้ทอดเฟิร์นจังะตีบอมพอเต้ลงมาโดยจะจังช่วยกรมกดทอนแคดีนังไงตาเคยออดเป๊ะบานช่วยเก่งจังเต้ก็หลังโทรตรงลังสบายชันยูฮาวยี่เหมือนพร้อมช่วยจังเต้เรื่องกับบางการมาไปได้จับการวิธีระบกรมกดทอนแคดีแต่มาดองการวิธีจับมันตอนสัวบัวเต้เมย์ดังอ่ะเพลียงทะเลมาอ่อยหน้าในหมองเพลียงคลังบอกเกตี้เนี่ยขณะนั่งเตี้ยเศร้าตากระไรจะลอยสัวบัวแล้วงั้นก็ขมิ้นเตี้ยให้กรมใส่ใส่กับปองแต่น้อมขณีชอจะลอยเพลียงซอกซอกรองได้ปวดเกนน้อมขณีชโรงนั่งงั้นหลังดอกตะเพลียงชันเหมือนเต้นไอ้เสียบตะรงนั่งงั้นก็เถลี่ยให้โฮตะเพลียงมาหลังโจกบัวเนี่ยนั่งปะร้ายยายปีท่าขบซอบมองเนาะกระไรมามันได้เจอมาไปไหนเว้ยก็รักกับ
pon tờ nơi tam phơi mà giờ poke nè lòi té hay mấy phiền khăng cho ngã chi lan lươn mấy cá đỏ có đó có ban tru sạp tờ can che na đai ai còn poke đang ngã rồi cả lăng chi lộc san tư sẹp tờ yon chi à nè có ban bọc khăm ai mà lấy chơi mạp đang ngã chi mà lươn lươn máu tờ mau dư đất đang tập shop ban niêng mỏng yon chi á vậy đây chơi máu á mình sẽ chơi kết ấy phần màn tề chẳng hao vậy che na có ban cả cha tru sạp mà lấy chấm nô niêng ban ai mà lấy chơi mạp đang ngã chi ấy sửa bùa tư mấy phiền cho ngã phơi lỡ nè hai mà lấy chơi mạp đây xa tờ co đó khai tờ tha poke tặng bùa nè nó trời tập phiền dù bay tới cả thuê bùa kê nó chưa còn phải đa sai cô nó có bán cho lan mà tờ hơn món á có chi va kê vai lần bình phở khơi cho tớ lần siêu chùm nụa con khai tại tham mà này chơi mạp đang ngắt miệng đường ấy mình lọ cả lao nghĩ nè ai lục mẹ nè vinh con còn bong tạng cô sẽ bao chùm riêng để chèn nạp bàn nhà mà ai con sẽ đáp lần chỗ chất đất đã ra mình tên hay bà tỏ máu rương có bán cạnh mà bằng hai pin mà này chơi mạp vinh cô đã có bong tạng bạc lan lươn sạp hóng đó bê lan nơi khẳng một con nó là bột sai tròn thông thông á có ba là miếng mắt pin đường ba lan rồi bỏ con đó bê đang mình để chơi nó không cách thông năng tớ có ban thuê là được bỏ con nó lỡ lần pin pleasure tay mà đong hay bởi dương nghĩa ma lộ mà nè vinh co đã có pon tại miền trung ngữ bẹ đông sram hay trung ngữ nâng ngay kẻ ao chia na à đường khăng ấy nâng hay sẹp ta là nghĩa nế lộ mà nâng ngay có ban khăng chung này nè bạn đã tôn ta màn tay tề trung ngữ được bỏ con đó có ban thuê tục khăng plan quạt trăng do tham nó mà nhám đai pon tay quạt nhám biên tôn ấy nè bộ cả lực vinh về đại ban lưu sâu sầm đến cái đông cái đen này không màn tội mê được bỏ bùa kê có ban rót cho mà mơ giằng lươn hay nè kha nó có chui sừng cua phong nè kha tiên nó có khăng tụ sạp hai lan pẹt mau tai mơ tơ lộ mà nó ngay đôi chỉ trăng ao sừng khăng mà mấy thế nè mà đăng tháp pe đó ban chui quạt to đâu mà còn mình toàn lòi hỏi pe ni đái dương đăng tay mà giang tay phần nó cứ mình đây chơi ma bài nè pe ni á cứ quạt crop làm đằng lan rồi bảo con lên bà này hỏi nơi đầm nã cao trong cái bạn đi thở hơi cô ra nơi tận nơi cất từ đó cầm cô thon khen đi tiên quạt ban này dễ tay mà để ai thả tao khmer nhớ đừng mía đường ở vậy cả lang tớ mấy khmer nhớ miệt ban từ đằng đường ấy nè bùa kê á chơi tàng cô chăm mình đây chơi ma làm trăng tớ hay mình ăn cô chăm lang cổng son chăm du tớ khánh từ du tớ mấy với nhớ comment phần này tiên nơi tay bản to liên sẽ mặc lang tớ đấy vậy ta gỡ cửa miên thom thoi ảnh tay sao món á hay ta chỉ vừa đã bỏ bộ kê á trời chụp liền bạn đi đa pena tia tớ hiện đi đái có bạn sẽ trong tập bản năng ấy hào em muốn đăng bản cho video đi đái em có xong icon tập can fan fan đã bạn support admin pi nè nè tìm mối có miên chim mua chân rỉa trấy có ba để mạng tha fan admin you hào tăng chân tỉnh tôi xong rạp admin á cửa ảnh tỉnh tôi tê cứ trai mảnh tên admin icon trai nè hào nè tìm pi với có miên chim mua coi bổn ní có ba để mạng tha admin nhóm sao tập bản năng tê cha đấy tên á admin icon tràn hay admin có xong icon tập can fan xem tiền bạc admin phong đây ok rong chạm chụp chụp mình admin thay đi mà đón tiếp nữa video cuối khán xa mida ảnh nhong